រលំភ្លើងទៀនប្រិមិត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសន្តិសុខសង្គមដោយព័ត៌មានមួយនេះលើកឡើងអំពីផ្ទះលោកគ្រូខ្មែរមួយគ្រឿងត្រូវបានភ្លើងឆាបឆេះគ្មានសល់ដោយសារតែដុតភ្លើងទៀនចោលផ្ទះលោកគ្រូខ្មែរមួយខ្នងត្រូវអគ្គិភ័យឆាបឆេះគ្មានសល់រួមទាំងទ្រព្យសម្បត្តិផងដែរបង្កការភ្ញាក់ផ្អើលការពីវេលាម៉ោង 9:00 និង 15:00 នាទីព្រឹកថ្ងៃទី 11 វិច្